សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការចែករំលែកពីការជួលដំណឹងពី KCC បន្ទាប់ពីបានទទួលឯកសារតម្រូវដែលយើងបានផ្ញើនៅពេលកន្លងមកបន្ទាប់ពីយើងបានផ្ញើនៅឯកសារតម្រូវតាមរយៈការ scan ឯកសារផ្ញើទៅកាន់ KCC រួចនៅពេលបន្តិចបងប្អូននឹងទទួលបាន email ដោយស្វ័យប្រវត្តិពី KCC ហើយនៅក្នុង email នោះនឹងបានប្រាប់បងប្អូនមកវិញថានឹងត្រូវរងចាំ email ឆ្លើយតបមកវិញក្នុងរយៈពេលពី3ទៅ6សប្តាហ៍បន្ទាប់ចំពោះ email ឆ្លើយតបពី KCC នឹងប្រាប់បងប្អូនថាតើឯកសារតម្រូវដែលបានផ្ញើនៅពេលកន្លងមកបានចប់សព្វគ្រប់ឬក៏នៅមានខ្វះឯកសារនៅឡើយចំពោះការជូនដំណឹងពីខាង KCC នោះបងប្អូននឹងទទួលបានការជូនដំណឹងម្ដងទៀតតាមរយៈ email ផ្ទាល់ខ្លួននៅប្រហែល2ខែនៅមុនដល់ថ្ងៃសម្ភាសន៍សុំទិដ្ឋាការដូច្នេះសូមតាមដានជាមួយខ្ញុំដូចតទៅនៅក្នុង email គេបានបញ្ជាក់ការអបអរសាទរហើយបានធ្វើការកំណត់ចំណាំថាតាមរបាយការណ៍បញ្ជាក់ថាបងប្អូនបានផ្ញើរាល់ឯកសារតម្រូវទាំងអស់ទៅកាន់ KCC ហើយនឹងត្រូវបានដាក់ថ្ងៃសម្ភាសន៍នៅពេលលេខករណីបងប្អូនខិតជិតមកដល់ការសម្ភាសន៍នឹងចាប់ផ្ដើមពីខែ10និងបញ្ចប់នៅខែ9នៃឆ្នាំបន្ទាប់គេក៏បានបញ្ជាក់ផងដែរថាសូមយោងតាម Visa Bulletin ដែលមាន address www.travel.state.gov ដែលខ្ញុំបាននិយាយការពីវីដេអូមុនអំពីរបៀបពិនិត្យមើល Visa Bulletinដែលចេញផ្សាយនៅថ្ងៃទី15រៀងរាល់ខែតែជាទូទៅអាចចេញនៅរវាងថ្ងៃទី8ទៅថ្ងៃទី15នៅពេលបងប្អូនត្រូវបានគេដាក់ថ្ងៃសម្ភាសន៍នោះបងប្អូននឹងទទួលបានការជូនដំណឹងតាមអ៊ីមែលម្ដងទៀតដែលខ្ញុំនឹងធ្វើការបង្ហាញនៅពេលបន្តិចទៀតនេះជាមួយគ្នានេះដែរប្រសិនបើលេខករណីបងប្អូនបានមកដល់ហើយតែមិនទាន់បានទទួលការជូនដំណឹងពីខាង KCC នោះបងប្អូនត្រូវធ្វើការទំនាក់ទំនងទៅកាន់អាសយដ្ឋាន KCCDV@state.gov ដើម្បីបញ្ជាក់ថាតើគេបានទទួលឯកសារតម្រូវដែលយើងបានផ្ញើទៅហើយឬនៅនិងថាតើយើងត្រូវបានគេដាក់ថ្ងៃចូលសម្ភារហើយឬនៅជាបន្តខ្ញុំនឹងធ្វើការបង្ហាញបងប្អូនពីការជូនដំណឹងផ្លូវការតាមរយៈអ៊ីមែលដែលបានប្រាប់យើងថាឈ្មោះយើងត្រូវបានគេធ្វើបច្ចុប្បន្នភាពរួចរាល់ហើយត្រូវចូលទៅតំណភ្ជាប់មួយនៅក្នុងអ៊ីមែលដោយប្រើលេខកូដបញ្ជាក់ Confirmation Numberដែលលេខនេះយើងបានទទួលការពីចុះឈ្មោះលេខឆ្នោតតាំងពីដំបូងដើម្បីធ្វើការពិនិត្យមើលការជូនដំណឹងនេះដូច្នេះសូមតាមដានមើលទាំងអស់គ្នាដោយបងប្អូនត្រូវធ្វើការបំពេញលេខ confirmation number នៅក្នុងប្រអប់ទី1បន្ទាប់មកនៅក្នុងប្រអប់ទី2បងប្អូនត្រូវបំពេញនាមត្រកូលនិងប្រអប់ទី3បំពេញឆ្នាំកំណើតហើយនៅចំណុចទី4បងប្អូនត្រូវបំពេញអក្សរដែលមាននៅក្នុងប្រអប់ខាងលើនឹងចុចស្ពាក Submit នៅប៊ូតុងខាងក្រោមនៅទីនេះគេផ្ញើសម្បត្តិផ្លូវការមួយប្រាប់យើងថាគេបានដាក់ថ្ងៃម៉ោងចូលសម្ភាសសុំទិដ្ឋាការនៅស្ថានទូតអាមេរិកសម្រាប់យើងនិងសមាជិកគ្រួសារហើយបានប្រាប់យើងថាត្រូវបង្ហាញខ្លួននៅពេលចូលសម្ភាសចំណុចសំខាន់នៅក្នុងសម្បត្តិនោះដែរគេបានបញ្ជាក់ថាអ្នកជាប់ឆ្នោតនិងសមាជិកក្រុមគ្រួសារទាំងអស់ត្រូវដាក់ជូនឯកសារផ្លូវច្បាប់ជាភស្តុតាងដើម្បីបញ្ជាក់ពីអត្តសញ្ញាណនិងទំនាក់ទំនងនៅពេលសម្ភាសសុំទិដ្ឋាការនោះត្រង់ចំណុចនេះហើយដែលបងប្អូនត្រូវតែផ្ដល់ព័ត៌មានពិតតាំងពីការដាក់ឆ្នោតលេងតាំងពីដំបូងតែបើមានការកុហកបងប្អូននឹងត្រូវបានគេបដិសេធមិនផ្ដល់ទិដ្ឋាការនោះឡើយហើយអ្នកជាប់ឆ្នោតនិងសមាជិកគ្រួសារម្នាក់ៗត្រូវបានថ្លែងចូលសម្ភាសសុំទិដ្ឋាការនៅស្ថានទូតតរដោយគេបានបញ្ជាក់ថាប្រាក់ដែលបានបង់មិនអាចដកវិញបានទេបើទោះជាអ្នកមិនបានសម្ភាសជាប់ក៏ដោយនៅចំណុចបន្តក្នុងសម្បត្តិនេះដែល KCC បានបញ្ជាក់ដំណើរការករណីរបស់យើងនិងបានផ្ញើឈ្មោះយើងទៅកាន់ស្ថានទូតដែលធ្វើការសម្ភាសដោយបញ្ជាក់អាសយដ្ឋានស្ថានទូតកាលបរិច្ឆេទម៉ោងឈ្មោះអ្នកជាប់ឆ្នោតនិងសមាជិកគ្រួសារដែលត្រូវចូលសម្ភាសសូមបញ្ជាក់ផងដែរថានៅមុនថ្ងៃចូលសម្ភាសបងប្អូនត្រូវធ្វើការពិនិត្យសុខភាពឲ្យបានរួចជាស្រេចទាំងអ្នកជាប់ឆ្នោតនិងសមាជិកក្រុមគ្រួសារទាំងអស់ដូចខ្ញុំបាននិយាយការពីវីដេអូមុននៅពេលដែលបងប្អូនចូលទៅពិនិត្យសុខភាពការចាក់វ៉ាក់សាំងផ្សេងៗដែលបងប្អូនបានធ្វើនៅពេលកន្លងមកនៅពេលមានវ៉ាក់សាំងណាដែលមិនទាន់បានគ្រប់នោះបងប្អូនត្រូវបានគេឲ្យចាក់ឡើងវិញដោយផ្អែកទៅតាមគោលការណ៍ណែនាំដែលជាការតម្រូវនៃការសម្ភាសសុំទិដ្ឋាការរបស់សហរដ្ឋអាមេរិកហើយរាល់ឯកសារពិនិត្យសុខភាពទាំងអស់ខាងទីកន្លែងពិនិត្យសុខភាពនឹងធ្វើការផ្ញើទៅកាន់ស្ថានទូតដោយផ្ទាល់និងអាចជួយដំណឹងបងប្អូនតាមរយៈ message ឬក៏សម្បត្តិដោយផ្ទាល់ថាឯកសាររបស់បងប្អូនត្រូវបានគេផ្ញើទៅកាន់ស្ថានទូតហើយ
នៅមុនថ្ងៃដែលបងប្អូនចូលទៅសម្ភាសសូមទៅទៅការនោះតើបើក្នុងករណីគេរកឃើញថាបងប្អូនមានបញ្ហាសុខភាពនោះបងប្អូននឹងត្រូវបានខាងកន្លែងពិនិត្យសុខភាពស្នើសុំធ្វើការតាមដានបន្តហើយនឹងអាចធ្វើឲ្យថ្ងៃខែដែលបានដាក់ចូលសម្ភាសនឹងត្រូវបានពន្យារពេលផងដែរខ្ញុំនឹងធ្វើការបង្ហាញពីបញ្ហានេះនៅពេលវីដេអូបន្តបន្ទាប់ទៀត វីដេអូស្តីពីការជូនដំណឹងពីខាងKCC បន្ទាប់ពីបានទទួលឯកសារដែលយើងបានផ្ញើនេះពេលកន្លងមកសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះប្រសិនបើបងប្អូនមានចម្ងល់ឬសំណួរផ្សេងៗសូមខមមិននៅក្នុងវីដេអូនេះសូមអរគុណសូមជម្រាបលា